សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ទើរមិនគួរឲ្យជឿពេលដឹងពីអាយុពិតរបស់កម្ពុជាតារាចម្រៀងទាំង10ដួងនេះលោកព្រាបស្វាតអាយុ42ឆ្នាំលោកខេមរៈស្រីមុនអាយុ32ឆ្នាំកញ្ញាអុកសុគន្ធកញ្ញាអាយុ31ឆ្នាំកញ្ញាមេសុខសុភាអាយុ34ឆ្នាំលោកឈុនសវណ្ណរាជអាយុ33ឆ្នាំអ្នកនាងពេជ្រសុភាអាយុ34ឆ្នាំលោកឆៃវរៈយុទ្ធអាយុ31ឆ្នាំលោកខាន់ចេមអាយុ36ឆ្នាំលោកហេងពិទូអាយុ37ឆ្នាំលោកខេមអាយុ33ឆ្នាំ